នេតិកសិកម្មជាទីមេត្រីក្រូចជាដំណាំដែលគេឃើញមានដាំច្រើនជាងគេនៅក្នុងទឹកដីខេត្តបាត់ដំបងក្រូចពោធិ៍សាត់ទំនងជាមានដើមកំណើតនៅក្នុងខេត្តពោធិ៍សាត់ប៉ុន្តែក្រូចនេះក៏ឃើញមានដាំនៅក្នុងចំការនៃខេត្តបាត់ដំបងនិងខេត្តផ្សេងទៀតដែរហើយមានឈ្មោះថាក្រូចពោធិ៍សាត់ទៅវិញតើការដាំក្រូចបែបណាបានជារីកសាយទៅខេត្តដទៃចាសសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីអុកសាវបុរីអំពីដំណាំក្រូចដូចតទៅនៅក្នុងប្រទេសកម្ពុជាមានដំណាំក្រូចច្រើនពូជដូចជាក្រូចពោធិ៍សាត់ក្រូចថ្លុងក្រូចខ្វិចក្រូចឆ្មាក្រូចសើចក្រូចភ្លាជាដើមក្រូចគឺជាប្រភេទរុក្ខជាតិម្យ៉ាងដែលទាមទារអាកាសធាតុត្រជាក់ល្មមរីឯដីដាំវាត្រូវការស្រទាប់ខាងលើធូរស្រទាប់បន្ទាប់ជ្រៅហើយស្រស់ទឹកដីគឺមានជីជាតិច្រើននិងតំបន់សម្បូរភ្លៀងធ្លាក់នៅប្រទេសកម្ពុជាដំណាំក្រូចច្រើនដុះនៅតំបន់ដីទួលតាមដងទន្លេនិងតំបន់ខ្ពង់រាបគេឃើញមានដាំនៅខេត្តបាត់ដំបងពោធិ៍សាត់កំពង់ចាមក្រចេះកណ្ដាលព្រៃវែងខេត្តកំពតជាដើមចំការដែលដាំក្រូចជាកសិដ្ឋានធំគេសង្កេតឃើញមានតែនៅក្នុងខេត្តបាត់ដំបងទេម្ចាស់ចំការក្រូចនៅឃុំបាយដំរាំស្រុកបាណន់ខេត្តបាត់ដំបងលោកស្រីលីសៅរីបអះអាងថាគាត់ដាំក្រូចថ្លុងនិងក្រូចពោធិ៍សាត់ក្រូចជាដំណាំដើមឈើហូបផ្លែផ្ដល់ផលច្រើនជាង10ឆ្នាំក្រូចត្រូវការថែទាំដោយការស្រោចទឹកជាប្រចាំការរៀបចំដីចម្ការនិងការជ្រើសរើសពូជសម្រាប់ដាំដំណាំក្រូចជាការងារមួយចាំបាច់បំផុតដែលត្រូវអនុវត្តឲ្យបានទៀងទាត់លោកស្រីបន្តថាដំណាំក្រូចគេមិនដាំគ្រាប់ទេគេដាំដោយផ្សាំមែករហ័សឲ្យផលជាងដំបូងយើងផ្សាំក្រូចសិនយើងសាកទៅយើងផ្សាំដាក់ថង់ខ្មៅមកយើងដាក់ដីដល់ក្រូចយើងដាំកូនឬដាំគ្រាប់ដាំមែកយើងសាកឬយើងកាត់សាកយើងទៅឆ្ពីលមែកវាឬមែកវាស្អាតមែកយើងគេយកមែកគេហៅថាកូនត្រីទំហំវាប៉ិនចង្អុលដៃចាហើយយើងឆ្ពីវាតូចទៅទីសបកវាចេញដល់ពេលឆ្ពីលហើយឲ្យវាស្ងួតទៅហើយជាមួយអាទិត្យឬមួយ10ថ្ងៃយើងយកដីយើងធម្មតាវាចងចាដីយើងចងវាទៅដល់ពូតដីវាចងឲ្យយើងសាកឲ្យវាស្ងួតហើយហ្នឹងចាយើងពូតដីវាចងថងមកពាក់ព័ន្ធការដាំក្រូចនេះដែរឯកសារកសិកម្មបង្ហាញពីការជ្រើសរើសដីដាំក្រូចគឺជាដីដែលមានជីជាតិច្រើនដីមានស្រទាប់ជ្រៅដីមិនដក់ទឹកឬជាប់ទឹកភាគច្រើនគឺដីទួលឬដីស្ថិតនៅតាមតំបន់ខ្ពង់រាបនិងដីដែលមាន pH ប្រហែល 6.5ការជ្រើសរើសវិធីដាំជាទូទៅគេដាំក្រូចតាមវិធី3យ៉ាងទី1គឺការបណ្ដុះដោយគ្រាប់ទី2ការបំបៅមែកទី3ការផ្សាំដោយភ្ជុលមែកនៃដើមមួយនិងកូនបណ្ដុះដើមមួយទៀតក្នុងចំណោមវិធីទាំង3យ៉ាងនេះមានវិធីមួយដែលដាំក្រូចផ្ដល់ផលខ្ពស់ជាងគេគឺការដាំដោយបំបៅមែកឬហៅថាផ្សាំមែកការបំបៅមែកក្រូចយកទៅដាំនេះគេអនុវត្តតាំងពីដូនតារហូតមកដល់សប្តាហ៍ថ្ងៃនេះក្នុងការដាំដុះក្រូចជាលក្ខណៈគ្រួសារឬការដាំតាមចំការតូចបច្ចេកទេសនៃការរៀបចំបំបៅមែកក្រូចគឺងាយស្រួលក្នុងការអនុវត្តនិងចំណាយទុនតិចប៉ុន្តែវិធីនេះត្រូវចំណាយពេលវេលាច្រើនហើយបរិមាណដើមដែលអាចទទួលបានគឺតិចការដាំដោយបំបៅកូនប្រើរយៈពេលចាប់ពី2ឆ្នាំទៅ3ឆ្នាំទើបដើមក្រូចចាប់ផ្ដើមផ្ដល់ផ្លែផ្កាប៉ុន្តែជាទូទៅការផ្សាំមែកយកទៅដាំធ្វើឲ្យដើមក្រូចមានអាយុខ្លីគឺឆាប់ងាប់ជាងក្រូចដែលដាំដោយគ្រាប់វិធីដាំដោយបណ្ដុះគ្រាប់វិធីនេះគឺងាយស្រួលបំផុតដោយគ្រាន់តែរៀបចំកន្ទោងដែលមានដីលាយជីធម្មជាតិហើយដាក់គ្រាប់ក្រូចបណ្ដុះយកតែម្ដងជាទូទៅគេមិនសូវអនុវត្តតាមវិធីនេះព្រោះវាមិនងាយឲ្យផលឡើយដោយរងចាំយ៉ាងហោចណាស់ចាប់ពី4ឆ្នាំទៅ6ឆ្នាំទើបក្រូចចាប់ផ្ដើមឲ្យផលចំពោះវិធីដាំដោយផ្សាំឬបំបៅមែកត្រូវជ្រើសរើសយកមែកណាដែលមានអាយុចំណាស់ល្មមមានទំហំប៉ុនមេដៃនិងជាមែកដែលផ្ដល់ផ្លែច្រើននិងគ្មានជំងឺបំផ្លាញនៅលើមែកដែលត្រូវបំបៅត្រូវរើសយកមែកណាដែលមានប្រវែងជាង1ម៉ែត្រពីខាងចុងមែកយកកាំបិតកាត់ជាសម្បកមែកនោះចោលឲ្យបានទំហំប្រមាណជា 1.5 សង់ទីម៉ែត្រត្រូវយកដីលាយនឹងជីធម្មជាតិស្ងួតយកមកបិទជុំវិញកន្លែងដែលបានជាសម្បកចេញបន្ទាប់មកយកស្រកីដូងឬក្រណាត់មករុំព័ទ្ធជុំវិញពីក្រៅទាំងដីនិងជីនោះឲ្យបានជិតកុំឲ្យជ្រុះចេញក្រៅចំពោះការបំបៅមែកគួរធ្វើនៅរដូវភ្លៀងដែលអាចឲ្យដីដែលបិទជុំវិញមែកជារួចនោះឲ្យវាសើមជាប់ជានិច្ចក្នុងករណីដែលពុំសូវមានភ្លៀងគ្រប់គ្រាន់មែកបំបៅនោះត្រូវសម្រក់ទឹកពីលើស្រកីដូងដើម្បីឲ្យវានៅសើមដល់ដីដែលរុំព័ទ្ធមែកដែលជាសម្បកចេញក្រោយពីបំបៅមែករួចត្រូវរងចាំ2ខែទៅ3ខែបើសិនជាកន្លែងដែលបិទដីនោះឃើញមានឫសដុះចាក់ចេញមកខាងក្រៅទើបការបំបែកមែកហៅថាបានផលល្អ
ពេលដែលឃើញមានឫសដុះចាក់មកខាងក្រៅច្រើនហើយត្រូវកាត់មែកនោះចេញពីដើមហើយយកវាមកផ្សាំនឹងកន្ទោងបន្តទៀតលោកស្រីលីសាវរីបឲ្យដឹងថានៅពេលកាត់មែកផ្សាំពីដើមក្រូចរួចយកទៅផ្សាំបន្តទៀតនោះត្រូវហែកស្បោងនៅជាប់ឫសចេញចាំយកវាទៅដាក់ក្នុងកន្ទោងឬថង់ផ្លាស្ទិកពណ៌ខ្មៅដែលមានដាក់ដីនិងជីធម្មជាតិស្ងួតនៅក្នុងនោះជាស្រេចផ្សាំដើមក្រូចផ្ទាល់ដីនេះត្រូវស្រោចទឹកឲ្យជាប់រាល់ថ្ងៃកុំឲ្យដីក្នុងថង់ស្ងួតហើយរងចាំកន្លះខែក្រោយដើម្បីឲ្យដើមវារឹងមាំទើបយកវាទៅកាប់ដាំលោកស្រីថាមិនត្រូវកាត់យកមែកដែលផ្សាំរួចទៅកាប់ដាំភ្លាមៗទេធ្វើឲ្យដើមក្រូចអន់ឬអាចឲ្យវាងាប់លោកស្រីលីសាវរីបអះអាងថាការដាំក្រូចក្នុងចម្ការត្រូវជីករណ្ដៅដីដើម្បីកាប់កូនក្រូចទំហំពីទឹក4ជ្រុងដាក់សម្រាមនិងលាមកសត្វនៅបាតរណ្ដៅពាក់កណ្ដាលទើបយកកូនក្រូចទៅកាប់ដាំកូនក្រូចមិនត្រូវកាប់ដីឲ្យពេញមាត់រណ្ដៅពេកទេបន្ទាប់មកយកកូនឈើឬបន្ទះឫស្សីទៅចងព័ទ្ធជុំវិញដើមក្រូចកុំឲ្យវាដួលតាមខ្យល់ចន្លោះកប់កូនក្រូចពីដើមមួយទៅមួយគឺ4ម៉ែត្រទៅ6ម៉ែត្រការទុកគម្លាតដាំកូនក្រូចពីដើមមួយទៅមួយ4ម៉ែត្រទៅ6ម៉ែត្រនេះធ្វើឲ្យការថែទាំងាយស្រួលដើមវាទទួលពន្លឺថ្ងៃគ្រប់គ្រាន់ដោយសារចំការស្រឡះមែកក្រូចមិនចាក់ត្រូវគ្នានៅពេលវាធំនឹងធ្វើឲ្យវាផ្ដល់ផ្លែច្រើនហើយងាយប្រមូលផលនិងដីដាំក្រូចមិនឆ្លងជំងឺពីគ្នាគេមានពូជចេកមានពូជផ្អែមពូជជូរអែមហ្មងបើថាពូជផ្អែមអញ្ចឹងហ្មងជិតបីតែខ្ចីណាក៏ផ្អែមតែពូជគេនឹងឲ្យយើងថែទឹកដល់គឺអត់ចេះកកទេចំពោះការថែទាំដំណាំក្រូចក្រោយពីដាំកូនក្រូចនៅខែធ្នូនិងមករាគឺជារយៈពេលដែលដីចម្ការនៅសើមប៉ុន្តែនៅរដូវធ្លាក់ខ្យល់ចាប់ពីខែកុម្ភៈទៅដល់ខែឧសភាដីចម្ការស្ងួតទឹកម្ចាស់ចម្ការត្រូវបាញ់ទឹកតាមកូនក្រូចនិងបាញ់ជីបំប៉នគ្រប់ដើម3ឆ្នាំក្រោយការដាំកូនក្រូចផ្ទាល់លើដីចម្ការក្រូចវានឹងចេញផ្លែផ្កាហើយផ្ដល់ផ្លែបានតិចតួចលុះដាំវាបានអាយុពី4ឆ្នាំឡើងទៅទើបក្រូចចេញផ្លែពេញបន្ទុកខែ2យើងបូមយើងដាក់ជីទៅដល់ពេលកន្លះខែឡើងចេញត្រួយចេញត្រួយតូចហើយបាក់កន្លះខែយើងបូមទៀតទៅចេញផ្កាតូចចេញមកជ្រោយនឹងផ្កាហ្នឹងក្រូចបើនិយាយផ្លែពេញគឺ5ឆ្នាំផ្លែពេញមិនមែនមកចាំ2ឆ្នាំនឹងផ្លែទេក្រូចលោកស្រីអះអាងថាក្រូចមានជំងឺងាប់ស្លឹកពីចុងមែកមកមុននិងមានជំងឺចេញជ័រតាមដើមនៅពេលមែកក្រូចងាប់គាត់ដើរកាត់មែកងាប់នោះចោលដើម្បីកុំឲ្យវាឆ្លងទៅមែកផ្សេងនិងដើមផ្សេងទៀតកាត់មែកងាប់រួចហើយគាត់បាញ់ថ្នាំកសិកម្មដែលផ្សំលក់នាំចូលមកពីប្រទេសថៃលាបនិងបាញ់បំប៉នវាឲ្យល្អឡើងវិញឯកសារកសិកម្មបង្ហាញថាការស្រោចទឹកដំណាំឈើហូបផ្លែគឺទុកឲ្យវាដុះក្នុងដីរហូតអាយុបាន2ឆ្នាំទើបចាប់ផ្ដើមស្រោចទឹកមួយដងក្នុងមួយអាទិត្យគឺស្រោចតែក្នុងរដូវប្រាំងទេនៅពេលដើមឈើចេញផ្កាត្រូវស្រោចគល់វាម្ដងទៀតត្រូវដើរកាត់ត្រួយខាងចុងចេញក្នុងឆ្នាំទី1និងកាត់មែកដែលដុះមិនសូវល្អចោលជារៀងរាល់ឆ្នាំលោកស្រីលីសាវរីបឲ្យដឹងថាក្រូចពោធិ៍សាត់ក្នុងមួយដើមវានឹងឲ្យផ្លែក្រូចគិតជាមធ្យម100ផ្លែក្នុងមួយរដូវក្រូចឲ្យផលបេះផ្លែវារហូតដល់10ឆ្នាំបើសិនជាដាំក្រូចដោយផ្សាំមែកឬបំបៅមែកបើដាំក្រូចដោយគ្រាប់វិញគឺដើមវាមាំល្អមិនងាយងាប់ទេហើយដើមនោះឈ្នះជំងឺទៀតវាឲ្យផលបេះបានដល់ទៅ30ទៅ40ឆ្នាំការជួញដូរក្រូចគឺគិតជាផ្លូនគឺក្នុងមួយផ្លូនមានតែ44ផ្លែទេលោកស្រីថាការជួញដូរក្រូចបច្ចុប្បន្នគឺមិន